ហីអាសិតអត់តមួយទឹកទៀតកូននឹងអង្គុយញ៉ាំដងកាទៀតបងខ្ញុំបាននេះទៅដងឲ្យស្អែកលឿនលឿននេះអាចចាប់បានទៅដងអ្នកគ្រូប៉ែនអាទៅមួយទឹកមួយអីទៅអាងស៊ីបាយដេកបាទពុកអើយទៅជាដល់ហើយដឹងចឹងងូតទឹកតាំងពីថ្ងៃហើយអូយបងនៅប្រាថ្នារបស់ខ្ញុំចឹងក្រោយបានមកដល់ហើយអូមហាស័ក្តិសិទ្ធិមហាស័ក្តិសិទ្ធិរបស់កសែងព្រាមជីវអូយច្បាស់ច្បាស់ពេញពេញភ្នែក Full HD សំណាងអត់មានគេឃើញខ្ញុំឲ្យចាប់បដ ாய் អឺចាំអត់អ្នកឃើញតែនេះនេះម្នាក់នេះឃើញពេញពេញភ្នែកមកពីអញ្ចឹងសោះម៉ែបានប្រឹងចាក់ជាតិតោះឥឡូវអាចចាក់ជាតិបានហើយថ្ងៃនេះថ្ងៃជាវេលាល្អមែនអូមែនទៅចូលស្ដីដឹងកូនគេលើកឲ្យមែនអូមែនបើមែនមានអីជាបន្តថ្ងៃនេះជាថ្ងៃល្អខ្ញុំនិងប្រពន្ធខ្ញុំនេះត្រូវបានពុករបស់សិតពងពអឲ្យមកធ្វើជាមេបាខាងកូនប្រុសហើយខ្ញុំសូមផ្លូវដើរសូមចតាឡើងចូលស្ដីចែចូវកូនកុមុំរបស់លោកគ្រូប៉ែតមកឲ្យកូនប្រុសរបស់ខ្ញុំនេះតើលោកគ្រូប៉ែតក៏យ៉ាងម៉េចដែរបាទបាទបាទរឿងនេះខ្ញុំមិនអាចសម្រេចចិត្តដោយឯងឯងបានទេខ្ញុំត្រូវសួរចិត្តកូនស្រីរបស់ខ្ញុំជាមុនសិនកូនលេងណាកូនលេងមកណែទៅមកកូនចាប៉ាជំរាបសួរពូមីងទាំងអស់គ្នាអូសងសួរណាសួរណាអ្នកនេះកូនប្រសាខ្ញុំស្អាតដយអើអ្នកឯងធ្វើនៅស្ងៀមសិនមើលកូនលេណាថ្ងៃនេះសិតបាននាំលោកមេបានឹងចាស់ទុំជាច្រើនមកចូលស្ដីដណ្ដឹងចែកចូវកូនតាកូនគិតយ៉ាងណាដែរចាប៉ាបើពិតដូច្នោះមែនកូនអត់មានអីត្រូវប្រកែកទេព្រោះខាងប្រុសបានធ្វើតាមប្រពៃណីសពគ្រប់អស់ហើយឥឡូវនេះខាងសម័យខ្លួនក៏យល់ព្រមហើយខ្ញុំចង់ដឹងថាលោកមេបាខាងស្រីសម្រេចចិត្តយ៉ាងណាដែរទៀនបាទបាទបាទមុននឹងខ្ញុំសម្រេចចិត្តណាខ្ញុំមាន2 3សំណួរចង់ចោទសួរលោកមេបាខាងប្រុសជាមុនសិនបាទលោកមេបាខាងស្រីមានអ្វីចង់ចោទសួរសូមអញ្ជើញចោទសួរមកទៀនខ្ញុំចង់ដឹងថាកូនប្រុសរបស់លោកមេបានេះសពថ្ងៃមានជាប់ជំពាក់វគ្គវិញជាមួយនឹងស្រីណាទេបាទมันមានទេទៀនខ្ញុំសូមធានាថាកូនប្រុសរបស់ខ្ញុំនេះនៅលាវ 100%ឥឡូវនេះលោកមេបាមានចម្ងល់អ្វីទៀតសូមអញ្ជើញចោទសួរមកទៀតខ្ញុំចង់ដឹងថាសពថ្ងៃនេះកូនប្រុសរបស់លោកមេបាមានការងារអ្វីដែលជាទីពំនឹងពឹងពាក់ដល់កូនស្រីរបស់ខ្ញុំដែរចាចាចានាងខ្ញុំសូមឆ្លើយសំណួរដែលលោកមេបាខាងស្រីបានសួរទៅចោះទៀនសពថ្ងៃនេះកូនប្រុសរបស់ខ្ញុំមកគេមានការងារជាគ្រូបង្រៀនបាទល្អណាស់ល្អណាស់ឥឡូវនេះខ្ញុំនៅមានមួយសំណួរចង់ចោទសួរលោកមេបាខាងប្រុសទៀតហេលោកគ្រូប៉ែតសួរច្រើនម៉េះមុនក្រោយគង់ទៅលើកឲ្យតែឯងសោះតប៉ែមែនគេកំពុងតែធ្វើតាមប្រពៃណីនៃឯងនៅស្ងៀមមើលឥឡូវនេះលោកមេបាខាងស្រីមានអ្វីជាចម្ងល់សូមអញ្ជើញចោទសួរទៀតចោះមកទៀតខ្ញុំចង់ដឹងថាកូនប្រុសរបស់លោកមេបានេះធ្លាប់មានប្រវត្តិមិនល្អដាស់ផឹកស៊ីពីលីអាវ៉ាសាចុកគុកចុកច្រវាក់ដែរទេ
ចា៎នាងខ្ញុំសូមឆ្លើយសំណួរដែលលោកមេបាខាងស្រីបានសួរទៅចាស់ទៀនកូនប្រុសរបស់ខ្ញុំម៉ាស់គេមិនដែលមានប្រវត្តិបែបនេះទេខ្ញុំហ៊ានធានាខ្ញុំមានចាស់ទុំនៅក្នុងភូមិទាំងអស់ជាសាក្សីតើមិនមែនទេចាស់ទុំទាំងអស់គ្នាមិនមែនហើយមិនមែនហើយមិនមែនហើយលោកមេបាកូនស្រីរបស់លោកមេបាគាត់គឺជាអ្នកគ្រូពេទ្យចំណែកឯកូនប្រុសរបស់ខ្ញុំវិញគឺជាគ្រូបង្រៀនពិតជាសំគ្នាល្អឥតខ្ចោះតែម្ដងពិតមែនណាអ្នកទាំងអស់គ្នាពិតមែនហើយពិតមែនហើយឥឡូវនេះខ្ញុំបានស្រាយចម្ងល់របស់លោកមេបាខាងស្រីចប់សពគ្រប់អស់ហើយខ្ញុំចង់ដឹងពីការសម្រេចចិត្តរបស់លោកមេបាខាងស្រីថាព្រមលើកកូនស្រីរបស់លោកមេបាឲ្យមកធ្វើជាភរិយារបស់កូនប្រុសខ្ញុំដែរទេទៀតបាទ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 អញ្ចឹងល្អណាស់ក្រោយពីបានដឹងប្រវត្តិពងសាវតារបស់កូនប្រុសលោកមេបាហើយខ្ញុំសម្រេចចិត្តថាព្រមលើកកូនស្រីរបស់ខ្ញុំឲ្យធ្វើជាភរិយារបស់កូនប្រុសលោកមេបាទៅចោះអូល្អណាស់ល្អណាស់ល្អណាស់ហើយនេះជាភពភាពអនាគតជាច្រើនដែលខ្ញុំយកមកជូនលោកមេបាខាងស្រីជាការគួសមសង្ឃឹមថាលោកមេបាទទួលយកផងចោះបាទបាទបាទអរគុណពិតជាហោហៀនណាស់ឥឡូវនេះហាដើម្បីភ្ជាប់ពាក្យភ្ជាប់និស្ស័យសូមកូនកំឡោះជួយដឹកផ្កាទៅកូនក្រមុំដើម្បីជិតបញ្ចប់នៃកម្មវិធីចៃអងចៃសួរអងសួរថ្ងៃនេះជាថ្ងៃចៃសេរីមង្គលមែនអងមែនបើមែនមានអីជាបន្តនេះខ្ញុំកំពុងទៅយកសពឯមែនណ៎អ្នកគ្រូពេទ្យអូយមិនបានមកក្តិចខ្ញុំអញ្ចឹងឈឺអត់ឈឺអ្ហ៎បាទឈឺមិនមែនជាការយកសពទេបាទអ្នកគ្រូពេទ្យដឹងអត់តែខ្ញុំរំភើបខ្លាំងណាព្រោះអីខ្ញុំមិនដែលគិតទេតែមានថ្ងៃនេះព្រោះខ្ញុំមិនហ៊ានបងខ្ពួរខ្ញុំក៏សប្បាយចិត្តដូចគ្នាដែលបានមនុស្សល្អដូចជាយើងធ្វើជាគូអនាគតបាទកូនលេងប្រហែលជាយើងមកខុសពេលហើយទៅដឹងតោះម៉ែវាយើងទៅផ្ទះវិញតោះខ្ញុំលាណាលោកគ្រូប៉ែតបាទបាទហោហៅកូនប្រុសទៅផ្ទះសិនអេតោះហៅកូនប្រុសស្អីមកមកទេអេហៅខ្ញុំទៅឆើមើលដល់កាទេនេះឡានទៅលើផ្ទះវិញល្អជាងញ៉ាំទឹកហ្វាហ្វាឆ្នាំរង្វាន់ទឹកប្រាក់100,000រៀល3,000រង្វាន់វ៉ាវដើម្បីអបអរឆ្នាំថ្មី2023ក្រុមហ៊ុនសេងហូតហ្វាហ្វាហ្វូតបានបន្ថែមរង្វាន់ទឹកប្រាក់100,000រៀលចំនួន3,000រង្វាន់វ៉ាវរកឯណាបានមួយកែតែ500រៀលមានឱកាសឆ្នាំរង្វាន់100,000រៀលហើយបើសំណាងល្អអាចនឹងមានឱកាសឆ្នាំ2,000,000រៀល4,000,000រៀល5,000,000រៀលឬក៏2022ដុល្លារទៀតអូវ៉ាវវ៉ាវទឹកហ្វាហ្វាឆ្ងាញ់ហើយមានរង្វាន់ទៀតឆ្ងាញ់អកូនណាស់ណែដល់បានជិតខ្ញុំមកដល់ផ្ទះបានអ្នកហេងណាខ្ញុំឃើញគេស្វិនអញ្ចឹងខ្ញុំមានអារម្មណ៍ថាដូចជាចង់មានគូនឹងគេដាល់ហើយខ្ញុំមកក៏អញ្ចឹងដែរអូយចិត្តដល់វាសារភាពហើយអៀនណាខ្ញុំមិនដឹងជ្រើសរើសមួយណាទៅនេះអ្នកហេងណាខ្ញុំមានរឿងលាក់បាំងអ្នកឯងយូរហើយ
ខ្ញុំស្រឡាញ់អ្នកឯងអ្នកឯងមានដឹងអត់ដឹងតើតែដឹងតិចតិចបាទអញ្ចឹងព្រមធ្វើជាគូជីវិតរបស់ខ្ញុំអត់ព្រមចាប់បន្តើយឃើញគេស្វិតអញ្ចឹងនឹកឃើញគ្រាស្នេហាយើងដងដងដល់ហើយឯងមិនដឹងគេស្អីទេឯងប៉ាក់ប៉ាក់ឯងប៉ាក់ម៉ែណៃម៉ែអូយហើយកាត់អីនឹងកុំមកសប្បាយចិត្តម៉ែណោះខ្ញុំប្លងបាក់ដកជាប់ឯងម៉ែបាននេះទេឯងនេះស្យាបាត់ទេអូយចង់តែឯងអូខ្ញុំចង់តែអើបងមកតែនេះទេអូយខ្លួនឯងចន់នេះទេអីដែរណងខ្ញុំចន់នេះទេបែពូអូនេះទេបែក៏ល្អដែរអបអរសាទរណាក្មួយចាអរគុណណាពូបើអញ្ចឹងខ្ញុំនេះទៅផ្ទះសិនណាខ្ញុំបញ្ញាប់ទៅប្រាប់ពួកខ្ញុំចាអូយបកែបកែដល់វ៉ៃចុះស្អាតមែនអាអូយបកែកូនពុកវ៉ៃពុកពុកពុកអាពុកបាទខ្ញុំប្រឡងមកដល់ចន្ទទីម៉ែពុកហាម៉ែក្អីកូនចាពុកអាក៏មានកដោឲ្យកូនឯងដូចគ្នាកដោអីហើយនេះអឺពុកពុកបែងណឹងនេះហាមិនចំពោះបែងទៀតទេគឺជាអនាគតឪម្នាក់ទៀតរបស់កូននេះបានបានឲ្យធ្វើម៉េចនឹងឈ្មោះយកទៅនេះអូគេខេតខ្ញុំយកគ្រប់យ៉ាងផ្ទះខ្ញុំតូចចង្អៀតអញ្ចឹងអ្នកគ្រូពេទ្យមិនប្រកាន់ណាយអត់ប្រកាន់ទេចង្អៀតផ្ទះបានក៏បាត់តែចង្អៀតចិត្តបាទពេលរៀបការហើយខ្ញុំសន្យាថានឹងធ្វើជាស្វាមីដ៏ល្អសម្រាប់អ្នកគ្រូពេទ្យអូយឡើងស្វីតស្វីតខ្លាំងណាស់អូយ